sang giật cất đó nhung tôi sẵn đạo với chia và lấy sang giật cất chẳng sật tầm mà nụ bò ra này cái lấy chọc cái lấy láng khơi sật tầm mà nụ thưa đầm nào tam lan mau có khơi sật tầm mà nụ ngon mình đâu khá mình đâu lò mình đâu khá mình đâu hả cọ mình đâu khá mình đâu trao mà xiết bò ra thành chăng châu mình đâu đây cái tham mình đâu trao mà xiết cần điệt mọc nơi khăn sọc mình mưa kỳ nơi khăn tự lý miền tu nơi lư cú miền là tay ta giang bạch sao mà đặt tiền chlau sự đạp toàn chạm bong xua mà đong tiền mà mình đâu trao mà xiết cần điệt mọc nơi khăn sọc mình mưa kỳ nơi khăn tự lý miền tu nơi lư cú miền là tay ta miền này giang bạch sao mà đặt tiền nơi lư cố miền là tay và bề một spicy chịu spray nơi khăn thun miền cồn sợi salon kê nhung còn tha đạ các bạn mà coi chết bỏ đi đâu cái thọt thong dòng play rất là thọt nữa mình nấu cháo mà xiết ọt score ngọt á mình nấu cháo mà xiết cứ mình nấu ọt bàn ca cần điết mình nấu cháo mà xiết cần điết smoke score smoke nó sọc sài cần điết smoke cái vô smoke một đạn chụp nâng chỉ cái hai cái bay cái từ đi nó can nó chụp chỉ cái nó được cái po câu nó để con thọp po ấy đó là sọc nơi trong sọc mình mơ kế quạt các bạn này ở đó nơi từ lê khăm miền tu mau vì quạt men chmui tắc chmui nhiều vi ấy thế ở đó nơi lực cô khăm miền là tay mau vì quạt nè lụ đâu nơi xa nó ăn mà cha xôm tiền chia su bạch cùng toàn lên nhung mình đâu trao mà xiết mình đâu mình bàn ca ôi mình đâu hầm bạch tư mình đâu mình bàn ca đông bàn đo là na xôm chloi ọt score mình đâu ọt bàn ca cái cao mau là khla cái ca pui bay đo ngày muốn xôi nhôm nơi tờ cao thay nhôm tờ na tờ ca kia ca ta mùi dụ ba cana đã mà ngày muốn lư ca thế rồi hãy đó lịch côn xua thà mình nu ọt ban ca nó mình nu là mạch để côn chăm mơ mình nu ọt ban ca oi từ mơ bậc ọt miền rôm phân này vậy nó ọt đai ban ca đấy xong chi đi chọc Phật đau ấy nhung lư tầm mà nu ban ca sman đẹp na song say ta khơi nhà thma buông mà phê năm chiêng đang ngay giang mà từ nông tròn tha trong đúng không bạn làm hiền tha cho bờ hiền tha chăm bạch tha bà hai lên trong đấy mày cùng tha nhom gần na rồi mong đấy tha trong đó với chom pi ô lục nó mà được bàn ca ô men đại khơi cái ca lục cái khơi được cái ca bờ sọc bà sân đại chỉ lục trong ca đây đang to từ sắc tư lia trà từ ca bọt từ đang bàn ca ý từ mà giang đại nhom cả nam bên trong su bị rương đắng ấy trong su bị rương mình nu mình nia tu tư đại bồ ran đẹp trai lục ta mình nu mình ban ca đông ta mình nu là biết mách so mà ra tận nia chloi mà đong tiết so mà ra tận nia chloi mà đong tiết bọn này chloi tới miền khuôn là hôn cả nam tai tha phong đây côn như từ tua đây mình nu trao mà xiết miền này thầm mách cứ mình nu ọt bàn ca bàn này từ cao lao mau chỉ mình nu rồi nơi không phục hành đây nâng như chừng ít tại đây cách ca chỉ phải giao khăm sao quay thư bon thư tiên đối nhiệt nhiều ngày nay cái nom kia không prang prai thư bon thư dịch đây là o ngày sau có cái nom kia tới sama tiên sau miền bon miền tiên này ná cái miền thiên nom kia bo địch
บริจาคจราจาจำนายในตรวจทนเทียนตุใบหมู่เมียเงียกหรือวลปันนาก็ได้สกจัดพระได้ปีมอดปังรอดปีก้อยเยอะแต่ถือบอลถือเตียนแน่ก็ปันนั้นเมียนมนุษย์คลาการลางมาหายจึงอิดแต่แผ่นได้ตื้อแต่แผ่นได้บ่าวถือไก่กาไว้ยังเตอขนองเพลอกระในขนองสระขนองภูมิขนองเตียปกอแต่พัดเพยถือเอาเนี่ยเดตีนังไอเกมบ้านถือบอลถือเตียนแต่หังเอิงกองตำลังเนี่ยเดตีไอจังเตอนาโยมโจลเตอกลายนาเมียนเรื่องกลายน้องโจลเตอนาบัดสบายจึงกลายน้องสรุปทอมมากระทับงอกบัดสบายจึงมันดังได้บ่าวจังมนุษย์ได้ขมิ้นถือไปยาวจะไว้สำหรับครูนไอสำหรับกรมครูซาสำหรับสังกุมจีดอาจเมียนเฉลียถือสักได้ละอ้อไว้ตัวต่อซ้อนนังไงเกี่ยหาแต่มนุษย์เจ้ามาเสียดรูนในจึงอิดแต่พานได้นู้นอ่างมาจ้าส้มเตียนเฉียบสาธุสาธุสาธุบัดลอยจังเมาโยบัดแต่ให้ฉลาวยัตาฉลาวยัยบานโยจังอปกฏนะมนุษย์มันบานกาบานในแต่เกิดเมานอมแต่ยังอิดภายใดมันบานเถื่อไว้เจียไปย้อยเถื่อตากระนอมอ้อยเนี่ยดตีการตกตูมนอได้ซาแต่คลุนเองแต่ดอตนากิการตกกลายนงขยมประกาศนาอปกฏนะไอ้โจกระดิษสมกนั่งอย่างไม่ขยมประกาศนาดังไงแมนในปริเวณนั่งมันสกอสมกก็ไม่เนี่ยปริเวณนั่งไงถือสมกถือดวนในเนี่ยสบายเรียงนั่งไงเด็กคนทักยมกระดามันสกอสมกก็ไม่ปันเปียกโบราณเบิ่งยี่ทอมาดาขยมกระดาสกอลบาดได้ปันตายแมนทอมาดาเลยเปียกโบราณบาปูมามัดเมาได้เกิดตื้อสตรวบเมาจังสมอ้อยประคุณบัจจ้าได้เมียนปัญญาฉลาดเมียนจำในเจดังเจริญเจียนังเลือกล้างเลียดเลี้ยเลือกตะด่างใจจุนยูมเยียดบานสดับพองสมรัตเนียตะด่างชาวบ้านตะด่างกันนาสูตัดสันปากกายสูกิปิกได้คนบันมันสูกันนาแต่มนุษย์เจ้ามาเสียดขยมกันนะชลาวปกีนายปนสูมนุษย์นั่งติโดยมาได้เรื่องไอ้หายแต่มนุษย์ว่าสูส่งช่วยชลาวตัดมือไม่ทำมนุษย์บาสูมนุษย์ปลายทำไม่สรุปยมดาสูทำมนุษย์นั่งโดยมาได้หายมนุษย์โดยคนดาวดมนู้นโดยมนุษย์สมรตนีเฉลี่ยโอ้บานจังยำจังทำไมซอสกูเคยนึกทำไมเดินโยมปนสมเลงปรัวธรรมาในกลายก็สดับแต่สมเลงปดัจิกลดังได้โยมไม่สมเลงปรัวสงัดได้โยสเลงลูกมาสดับไปแต่โยมขมาแต่รูปเหม็นปนไหนทำไมลูกซ้อโยมเดสำคัญบ่มพอดคือเจ็ดนอซอคือท่าขมาโดยพลายปริ้งบาลวิ่งโดยกาสดาวบะคังกลมเดียวดอยเงียดเท้าบาปดาวกลมลีปีจีบาบ่อยจังได้คนขมาแต่รูปเหม็นปันในเจ็ดนั่งมันขมาได้ซอจิมทำไมโลกเตียนเนาะได้คนเกลละไม่เตอร์ก็หายแต่มนุษย์นั่งได้หายแต่มนุษย์คือข้อพิศาจมนุษย์เปย์ดาวเชิงจอกกรอมได้กบาลังลือไอ้ดาวสัตว์มันจังเลยได้คนมือสัตว์แต่ได้วัดมือเปย์หาสมยองเชิงจอกกรอมดอลเปย์ได้สัตว์แต่ได้บัดได้เชิงลังลือบานกี่หายแต่มนุษย์มวยตีดบอดวักกะหะลูกเลือกลังท่าการนั่งมันเนี่ยเตะจีเนียเตะจีมนุษย์เศร้าเนี่ยนาดังหายเมียนไปย้อยหัดหายอัดไปย้อยกี่เอาชมูหายแต่มนุษย์ดังอันนี้บาปชาวประพฤติถือไม่ขยมบิมนมาเวมดังเวมเยอะบานยิ่งเกมกองถือรำลองหูบัดแต่หายปีนี้บานสดับทออาหายดังแต่นังบาปก็ชาวประพฤติดังอันนี้บอนก็คอมปรังปะตอก่อสร้างนังต่อถึงมุกตีดตัวใบบอนโตบอนทมปันนาเก็บปราบมอยเหยกหยอบอย่างนั้นนอมคณีเจียทลาก่อสร้างช่วยถือบอนนังอันนังไอ้แก่หายแต่มนุษย์ดังคอดังตรึกดังละอดังกระอิจังได้กุนมนุษย์เจ้ามาเสียดดอลแล้วก็เด็ดสมอกเมียนในธรรมะโยมมนุษย์ก็เด็ดสมอกนั่งตำนางเอาตรวบก
កដៀតស្មុកបានន័យតអោបទ្របទុកដូចញាតញោមបានស្ដាប់ធ្លាប់បានឮស្រាប់មនុស្សយើងខ្លះណាញោមមានទ្រព្យសម្បត្តិនឹងឯងខាងក្រៅហឹកហាក់ឲ្យវហឺហាមានផ្ទះវិឡាមានដល់ឡង់រីសើទៀតក៏មានដែរប៉ុន្តែធ្វើបន់វាមិនកើតគិតទៅវិចទ្រព្យទុកហើយញោមមើលនឹងដោយសារអីអ្នកខ្លះគេថាតែធ្វើបន់កើតដោយសារមានលុយបើអត់លុយធ្វើបន់មិនកើតប៉ុន្តែបើយើងមើលទៅអ្នកខ្លះមានលុយមានឡានមានវិឡានឹងច្រើនជាងយើងទៀតមិនធ្វើបន់មិនកើតមិនគេចេះតែអោបទ្រព្យទុកថាដោយសារអត់មានសទ្ធាពុទ្ធបរិស័ទបើអញ្ចឹងហើយអ្នកអោបទ្រព្យទុកនឹងញោមមើលជាស្ដែងទីបំផុតទៅណាសម័យព្រះអនាតបណ្ឌិកសេដ្ឋីអបតកសេដ្ឋីកោសយៈសេដ្ឋីមច្ឆរិយៈកោសយៈសេដ្ឋីញោមមើលសតតែសដ្ឋីហើយដល់អំព្រមធ្វើបន់ធ្វើទានអាចិត្តនេះមច្ឆរិយៈអំព្រមឲ្យដល់អ្នកកំសត់ក្រីក្រទុរគតអីហើយដល់ស្លាប់ទៅញោមមើលបានទៅណាបសល់ទ្របនឹងទុកទៅទេហើយសម័យព្រះនៅញោមសដ្ឋីច្រើនគ្នាដែលស្លាប់ចោលទ្របទៅរហូតដល់អ្នកខ្លះទៀតនឹងខ្លាចអាទ្របនឹងបាត់ទៅណារៀបស្លាប់នឹងយកទ្របនឹងមកកប់ទុកនៅអញកាលណាកើតឡើងមកអញវិកាយទ្របនឹងមកវិញអនន្តកសទ្ធិញូពុទ្ធបរិស័ទមើលកប់ទុកទ្របដល់5កន្លែងមិនហ៊ានប្រាប់គេឯងកូនបកើតនឹងកុំប្រាប់ទៅទៀតទាំងខឹមតែកើតឡើងមកបានតកាយទ្របនឹងដល់ទីបំផុតទៅមានណាអត់ធ្វើបន់ធ្វើទៀនកើតឡើងមកធ្លាក់ខ្លួនក្រីក្រកំសត់ទុរគតដើរកាន់បែងសុំទៀនគេរហូតដល់ផ្ទះកូនខ្លួនឯងអញ្ចឹងទៅណាញោមអញ្ចឹងទេគេហៅតែកដៀតស្មុកអោបទ្របទុកប្រឹងធ្វើបន់ធ្វើទៀននឹងឯងនៅអង្គម្ចាស់សុំទៀនជ្រាបសាធុបានដល់អនន្តសទ្ធិអបតកសទ្ធិអីអ្នកកំណាញ់ស្វិតស្វាញខ្ញុំបកករណាស្ដាប់បានហើយដោយនាងសេរនីអីនាងសេរនីខ្ចប់គ្រាប់ទ្របទុកអញ្ចឹងដែរយកទៅកប់ទុកគាត់មិនជឿបនបាបស្លាប់ព្រោះទៅអសុរកាយមានតែចាយទ្របអីកើតអរប្រគុណណាស់កដៀតស្មុកហើយចុះនៅក្នុងស្រុកមិនមើលគេនោះតើយ៉ាងម៉េចដែរសមរតនីនៅក្នុងស្រុកមិនមើលគេនឹងចង់និយាយថាអ្នកនៅភូមិផងរបងជាមួយចិត្តយើងគៀកយើងក្បែរយើងនឹងមានបនមានទៀនណាគេមានសទ្ធាជ្រះថ្លាគេខំប្រឹងធ្វើបនធ្វើទៀនឯងកើតឡើងមកជាមនុស្សដោយសារបនបើអញ្ចឹងទេជាតិនឹងខំប្រឹងប្រែងធ្វើបននឹងតទៅទៀតបើមិនទៅកើតទេវតាអិនព្រំមេណាទេឲ្យតែបានមកកើតជាមនុស្សក៏វាប្រសើរគ្រាន់បើជាងទៅកើតកំណើតជាសត្វដេរឆានបានដល់គូកបីជ្រូកមាន់ទាដែរសត្វទាំងអស់នោះទៅកើតដោយសារអីដោយសារខ្វះបនបើអាត្មាអញកើតឡើងមកជាមនុស្សដោយសារបនមានទ្រព្យសម្បត្តិប៉ុណ្ណេះក៏ដោយសារបនជាតិក្រោយទៅកុំឲ្យខ្វាក់ខ្វិនកុំឲ្យក្រីក្រកំសត់ទុរគតតទៅទៀតប្រឹងប្រែងខ្នះខ្នែងលះអាទ្រព្យសម្បត្តិនឹងធ្វើបនទៀតបានមកកើតជាមនុស្សក៏សម្បូរដោយទ្រព្យធនទៅទីកន្លែងណាទីប្រជុំទីរោងបនណាក៏ដោយមានគេស្រឡាញ់គេចូលចិត្តគេអាណិតគេរាប់អានមានទាំងញាតិហើយមានទាំងយុះសម្បត្តិទ្រព្យសម្បត្តិនឹងថែមទៀតគេឆ្លៀតប្រឹងប្រែងកសាងបនកសលទុកដូរយាយតាពុទ្ធបរិស័ទក្នុងទីនឹងអញ្ចឹងប៉ុន្តែមានមនុស្សមួយទៀតនោះគេថានៅក្នុងស្រុកមិនមើលគេនឹងចង់និយាយតែឃើញគេធ្វើល្អហើយមិនប្រឹងធ្វើបនទេពេលខ្លះគេបបួលទៅធ្វើបនទៅមិនរួចទេជាប់នេះជាប់នោះពេលខ្លះទៅមានអីជាប់បាំងផ្លិតដោយលោកសង្ឃអីចឹងទៅណាញោមប៉ុន្តែផ្លិតគេវារៀងតូចជាងលោកអីបន្តិចទៅមិនរួចចឹងដែរបើមិនចឹងដែរមានណាដាក់អាទឹកគេហៅថាទឹកប្រែនិស័យញោមដាក់អាទឹកពណ៌ប៉ុន្តែទឹកពណ៌ខុសវាលោកទឹកពណ៌លោកទឹកតែលោកអត់សូវអីទេផ្លុំមែនប៉ុន្តែឆាន់ទៅធម្មតាអាទឹកគេនោះមិនបាច់ផ្លុំក៏បានដែរប៉ុន្តែដាក់ទៅនឹងនិស័យធ្លាប់ស្លូតល្មិចក៏ដោយធ្លាប់និយាយអីមិនក៏ដោយញោមឲ្យហោជាងលោកទេសទៀតអាហ្នឹងហើយគេថាធ្វើទៅអំពើអាក្រក់អំព្រមមើលអ្នកដតីដែលគេខំប្រឹងលៃលោកធ្វើបន់ធ្វើទៀនហ្នឹងគេហៅថានៅក្នុងស្រុកហ្នឹងមិនមើលគេនៅអង្គម្ចាស់សូមទៀនជ្រាបអញ្ចឹងមិញថានៅក្នុងស្រុកមិនមើលគីអរប្រគុណណាស់មិនមើលគីស្មានតែមនុស្សខ្វាក់ភ្នែកមែនឥឡូវដែលគុណថាមិនមើលគេហ្នឹងមកពីឃើញគេធ្វើល្អមិនព្រមធ្វើល្អគេឃើញគេធ្វើបន់ព្រមធ្វើបន់គេហើយចោលនៅក្នុងទលេគ្មានទូកដែលថានៅក្នុងទលេគ្មានទូកនឹងចង់បានន័យតែម៉េចហើយមិញដែលគុណម្ចាស់បាននាំចម្លើយឆ្លើយតាមកអំពីគាត់មិនមែនឈ្មោះទូកបានជាគ្មានទូក
ខ្ញុំបករណាអត់តន់យកទេអានឹងគ្រាន់តែពាក្យធម្មតាទេប៉ុន្តែពាក្យបុរាណដែលមានន័យសូមឲ្យប្រគុណម្ចាស់និមន្តកកោកកាយរាយសេចក្តីចែកជូនដល់ញោមញាតបានស្ដាប់ផងសូមរតនីនៅទៅលើគ្មានទូកសំដៅទៅលើអវ័យទូកគឺសទ្ធាបងសំដែងថាសទ្ធានេវេសទ្ធាជាទូកសទ្ធាពីជៈសទ្ធាជាពូជសទ្ធាកាលៈសទ្ធាជាកម្លាំងសទ្ធិន្ទ្រិយៈសទ្ធានឹងឯងជាធំដោយសេនេហសទ្ធានឹងឯងជាជាប់សម្រាប់បិទឲ្យជាប់នៅក្នុងពុទ្ធសាសនាសទ្ធាជានិវេសទ្ធានឹងឯងជាទូកបានន័យថាដឹកនាំពំយួរយើងពីទីអាក្រក់ទៅកាន់ទីល្អមនុស្សយើងនៅក្នុងទឹកគ្មានទូកនឹងនៅក្នុងទឹកនឹងយើងនឹងកំពុងតែលិចលង់នៅក្នុងវាលវត្តដ៏សង្សារដែលកំពុងតែវិញកោះត្រោយមិនដឹងថានៅទីណានៅឡើយនឹងដោយសារអីដោយសារតែយើងនឹងមានមោហៈការវង្វេងវង្វាន់នឹងវានៅក្របដណ្ដប់បើអញ្ចឹងយើងគ្រប់គ្នានៅក្នុងទូកនៅក្នុងទលេត្រូវការអីត្រូវការទូកត្រូវការអីត្រូវការសទ្ធាណាញោមពេលលោកលើកឡើងថាសទ្ធាជាទ្រព្យលើសអស់អ្វីនាំជនប្រុសស្រីឲ្យប្រព្រឹត្តល្អបើមានតែទ្រព្យសទ្ធាទាល់ក្រមាសប្រាក់ពាក់ករកចាយពុំបានរដូវភ្ជុំបិណ្ឌតែងទៅវត្តទោះជាក្រខ្សត់ក៏ឥតហ៊ានខានទោះបាយមកវែកសណ្ដែកមួយចានទៅវត្តឥតខានត្បិតខ្លាចញាតជេឧទ្ទិសឲ្យប្រែតប្រុងខ្លួនផងទៅកុំឲ្យធ្លាក់ផ្លូវទៅប្រែតដូចគេទៅកើតជាប្រែតមិនអាចដឹងទេតែខ្លាចជាងគេគឺប្រែតទាំងរស់កម្មធ្វើចំណាចាជីចំនួនសម្រាប់ទុកជូនលោកអ្នកទាំងអស់សាងល្អបានល្អជួបសពបរោះពុតពេលអត់ស្មោះជួបទុកគ្រប់គ្រាបើជួបបណ្ឌិតពិតជាបានស្ដាប់ធម៌ខំស្ដាប់ដោយល្អនាំកើតសទ្ធាជឿហេតុនៃផលបានដល់បញ្ញាជីវិតស្រស់ថ្លាឥតអបរស្មីបើអញ្ចឹងយើងឆ្លងពីសមុទ្រទៅបានអាស្រ័យអីអាស្រ័យដោយសារទូកប៉ុន្តែសមុទ្រនៅក្នុងបច្ចុប្បន្នទូកក្នុងបច្ចុប្បន្នយើងអាចឆ្លងតែនៅលើភពផែនដីនឹងពីត្រើយនេះទៅត្រើយអាយពីត្រើយមកខាងទៅត្រើយមកខាងទៀតប៉ុន្តែបើយើងឆ្លងពីលោកនេះទៅកាន់បរលោកខាងមុខទៀតលុះណាទៅមានសទ្ធានាំគ្នាធ្វើបុណ្យណាញោមពុទ្ធបរិស័ទហើយបើអត់មានសទ្ធាហើយធ្វើបុណ្យអត់កើតទេជាក់ស្ដែងដូចថ្ងៃនេះបើសិនជាមានទលុយអត់មានសទ្ធាចាំតែមកតើឯងហើយមកពីស្រែអំបិលមកពីភ្នំពេញកោះកុងឯណាក៏ដោយទៅបុណ្យឯណានៅកំពង់សោមនោះមិនដឹងនៅណាផងឯងហើយទៅបុណ្យអង្គុយក៏ពិបាកចូលបុណ្យគេអស់លុយមួយសាហើយដល់បូជាតិធម៌ទេសនាលុយមួយសាទៀតអ្នកខ្លះទៀតខ្ញុំចំណាយប្រមាណក៏បានដែរប៉ុន្តែយ៉ាប់ទ្រាំជាងគេអង្គុយស្ដាប់លោកទេលោកអើយ1ម៉ោង2ម៉ោងនិយាយពីក្តិចសាច់លែងចង់ដឹងឈឺអស់ហើយដល់ញោមពុទ្ធបរិស័ទមើលអាស្រ័យដោយសារអីញោមនៅកើតអាស្រ័យដោយសារមានសទ្ធាបើអត់សទ្ធាឲ្យណាយល់ឡង់សឺហេលីកុបទ័រណាទៅដឹកទៅជូនមកទៀតក៏មកដែរហើយដល់ស្ដាប់ធម៌ដឹងតែបានបន់ទោះបីអស់លុយអស់កាក់ខាតពេលវេលានាំគ្នាសពឹកសពុនរួយជើងដៃចុកឆ្អឹងក្នុងចកេះចកោយចកាជង្គង់ល្មិចក៏ដោយខំប្រឹងស្ដាប់ដែលយល់ឃើញតែស្ដាប់ហ្នឹងឲ្យនាំឲ្យមានបញ្ញាហ្នឹងហើយដែលនាំឲ្យយើងដោះស្រាយនៅបញ្ហាគ្រប់ចម្ពោះបានណោះបើអញ្ចឹងបានញាតិញោមស្រីប្រុសមានប្រកួតម្ចាស់ហ្នឹងចូលរួមក្នុងទីហ្នឹងដែរដោយសារតែមានសទ្ធាហ្នឹងហើយដល់អ្នកអត់សទ្ធាដូចអត់ទូកអញ្ចឹងគេថានៅក្នុងទលេគ្មានទូកហ្នឹងគឺគ្មានសទ្ធានឹងឯងនៅអង្គម្ចាស់